បាទអញ្ញាតសូមគោរពជំរាបសួរបាទពុកម៉ែបងប្អូនបាទនេះជួបជាមួយខាងហាស៊ីណាឆ្នោតយួនបាទក្នុង Channel បងប្អូនម្ដងទៀតហើយបាទថ្ងៃនេះជាថ្ងៃទី30ណាបាទខែ12 2025បាទហើយសម្រាប់ថ្ងៃនេះបាទបងប្អូនចេញតម្រុយឲ្យពុកម៉ែបងប្អូនលេងទៀតហើយហើយមុនចូលមើលតម្រុយបាទសម្រាប់ថ្ងៃនេះសូមឲ្យពុកម៉ែបងប្អូនបាទងាកនៅទៅមើលតម្រុយឆ្នោតដែលកូនសិស្សបាទដែលសមាជិកបងប្អូនហ្នឹង តែគាត់យកលេខទៅលេងគឺយើងហេងមែនតើថ្ងៃនេះគឺយើងចូលទាំងអស់ខ្ទង់ហើយយើងចូលចំគ្រាប់58ទៀតបាទចូលទាំងអស់ខ្ទង់ហើយចូលទាំងគ្រាប់58ទៀតអញ្ចឹងសម្រាប់សមាជិកដែលគាត់ចូលកាលពីម្សិលមិញនេះបាទសម្រាប់ថ្ងៃទី29នោះគឺយើងហេងមែនទេបាទសម្រាប់វេនម៉ោង6គឺយើងហេងខ្លាំងណាស់បាទសមាជិកទាំងអស់គ្នាបាទគឺហេងខ្លាំងមែនតើគឺយើងបានចូលចំគ្រាប់បាទសម្រាប់ប៉ុស្តិ៍ B ដែលបងឲ្យអូ5 58ឲ្យ3លេខ8 5 8 8 5 8គត់ហ្នឹងបាទគឺយើងហេងមែនតើបាទគឺយើងចូលចំបានហេងបាទបានលៀបទាំងអស់គ្នាសម្រាប់សមាជិកបាទហើយសម្រាប់ថ្ងៃនេះបាទបងអូនបានចេញនៅតម្រុយល្អៗច្បាស់ច្បាស់ឲ្យពុកម៉ែបងប្អូនយកទៅលេងទៅអីបាទហើយចំពោះតម្រុយនេះគឺមានខ្ទង់7ខ្ទង់10បាទកប់ត្រេងហ្នឹងគឺឲ្យ75 13បាទ47 27បាទ7 58 134គុណបាទអាចយកទៅលេងបានណាចាក់ផ្សងសំណាងទាំងអស់គ្នាទៅហើយចំពោះតម្រុយនេះបាទសម្រាប់វីដេអូមួយនេះបើសិនជាពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តណាបាទអឺកុំភ្លេចចុចសញ្ញាកណ្ដឹងសញ្ញាជាវបាទចុច like ចុច share ឲ្យបងប្អូនម្នាក់មួយម្នាក់មួយណាបើសិនជាស្រឡាញ់ពេញចិត្តការធ្វើតម្រុយឆ្នោតយួនបងប្អូនហើយសម្រាប់ថ្ងៃនេះគឺយើងទទួលសមាជិកពិសេសទៀតហើយបាទសម្រាប់កូនសិស្សក៏ដូចជាពុកម៉ែបងប្អូនដែលគាត់ចង់ចូលជាសមាជិកលេងខាងបងមានទទួលជាសមាជិកទៀតហើយអញ្ចឹងថ្ងៃនេះគឺបងទទួលតែ5នាក់ទៀតទេណាបាទថ្ងៃហ្នឹងគឺបងទទួលតែ5នាក់ទៀតទេអញ្ចឹងសម្រាប់ថ្ងៃទី30នេះពុកម៉ែបងប្អូនដែលគាត់ចង់ចូលជាសមាជិកគឺអាច chat មកតាមរយៈ Facebook ឬក៏តាក់ទងមកតាមលេខទូរស័ព្ទរបស់បងបានសម្រាប់លេខទូរស័ព្ទគឺមាន097 86 10គុត868តាក់ទងមកតាម account Facebook មានឈ្មោះថាសាមគ្គីឆ្នោតយួនណាបាទសាមគ្គីឆ្នោតយួនថ្ងៃនេះបងទទួលសមាជិកតែ5នាក់ទៀតទេដោយសារសមាជិកច្រើនពេកអញ្ចឹងគឺបងបាញ់លេខអត់ទាន់ទេបាទបាញ់លេខឲ្យលេងអត់ទាន់ទេហើយចំពោះការចូលជាសមាជិកគឺងាយស្រួលទេបាទគឺបងទទួលសមាជិកហ្នឹងគឺយកសេវាគិតជាខែណាបាទគឺបងយកតែ50000ណាបាទសម្រាប់លេខហើយលេខគឺបងឲ្យលេងលេខអូសមួយខ្ទង់លេខតូចមួយគ្រាប់និងឲ្យ3លេខមួយគ្រាប់ហើយឲ្យលេងវេនម៉ោង4ម៉ោង6បាទលេងទាំងពីរវេនមានម៉ោង4ម៉ោង6ហើយចំពោះអឺសមាជិកណាបងបញ្ជាក់បន្តិចចំពោះទទួលសមាជិកហ្នឹងគឺបងយកតែ5នាក់ណាបាទយកតែ5នាក់ឯងអញ្ចឹងពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ចង់ចូលជាសមាជិកគឺអាច chat មកតាម Facebook សាមគ្គីឆ្នោតយួនរបស់បងបានសម្រាប់ថ្ងៃទី30នេះបាទមានលេខល្អមានលេខច្បាស់ឲ្យលេងធានាហេងហេងឲ្យពុកម៉ែបងប្អូនតែម្ដងហើយចំពោះលេខដែលបងឲ្យណាសូមបញ្ជាក់ណាបងទួជាសមាជិកនេះសូមបញ្ជាក់ពុកម៉ែបងប្អូនថាសម្រាប់លេខដែលបងឲ្យលេងគឺលេខដែលច្បាស់ខ្លាំងគឺលេខអូខ្ទង់ណាបាទគឺលេខអូខ្ទង់អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចូលចិត្តលេងលេខអូខ្ទង់ចូលចិត្តលេងលេខអូខ្ទង់គឺ chat មកចូលជាសមាជិកបងបានហើយទទួលសមាជិកនឹងគឺបងហ៊ានធានាតម្រុយឆ្នោតសិតតែច្បាស់សិតតែល្អហើយបានបងហ៊ានទទួលសមាជិកលេងគិតជាខែនេះហើយបើសិនជាពុកម៉ែបងចង់ដឹងព័ត៌មានបន្ថែមអាច chat មកតាម Facebook ឬក៏លេខទូរស័ព្ទ call មកបានណាអាចសួរព័ត៌មានបន្ថែមបានហើយចំពោះវីដេអូថ្ងៃនេះបាទថ្ងៃទី30នេះកូនមានអីច្រើនដែរជាចុងក្រោយជូនពរឲ្យសមាជិកដូចជាកូនសិស្សទាំងអស់គ្នាហេងហេងបាទជូនពរពុកម៉ែបងប្អូនសំណាងល្អទាំងគ្នាសូមអរ